ដើរមួយជំហានគិតមួយជំហានឬដើរមួយជំហានគិត10ជំហានមានបុរស2នាក់ដែលជាមិត្តជិតស្និទ្ធនឹងគ្នាក្រោយពីបញ្ចប់ការសិក្សាថ្នាក់បរិញ្ញាបត្របុរសទាំងពីរបានទទួលការងារជាភ្នាក់ងារលក់នៅក្នុងក្រុមហ៊ុនតែមួយពួកគេទាំងពីរបានសាមគ្គីគ្នាខិតខំប្រឹងប្រែងធ្វើការយ៉ាងខ្លាំងភ្លេចខ្លួនពួកគេទាំងពីរបានបំពេញការងារនៅក្នុងក្រុមហ៊ុននោះអស់រយៈពេល3ឆ្នាំប្រកបដោយភាពជោគជ័យម្នាក់ក្នុងចំណោមពួកគេទាំងពីរត្រូវបានដំឡើងតំណែងជានាយកផ្នែកលក់ហើយម្នាក់ទៀតមិនត្រូវបានដំឡើងតំណែងអ្វីឡើយគ្រាន់តែទទួលបានការដំឡើងប្រាក់បៀវត្សរ៍បន្តិចបន្តួចប៉ុណ្ណោះបុរសដែលមិនបានទទួលការដំឡើងតំណែងមានការអាក់អន់ចិត្តជាខ្លាំងទើបសម្រេចចិត្តទៅជួបអ្នកគ្រប់គ្រងដើម្បីសួរបញ្ជាក់ពីមូលហេតុអ្នកគ្រប់គ្រងបាននិយាយថាអ្នកនឹងមិត្តភ័ក្តិរបស់អ្នកខិតខំធ្វើការដូចគ្នាប៉ុន្តែប្រសិទ្ធភាពការងារមិនដូចគ្នាឡើយបុរសដែលមិនបានឡើងតំណែងនៅតែមិនយល់ដូច្នេះអ្នកគ្រប់គ្រងបានបញ្ជាឲ្យគាត់ទៅរកមើលផ្លែឪឡឹកនៅឯផ្សារបុរសនោះបានទៅហើយត្រឡប់មកវិញប្រាប់អ្នកគ្រប់គ្រងថាមានតូបលក់ឪឡឹកមួយនៅឯផ្សារអ្នកគ្រប់គ្រងក៏សួរបន្តទៀតថាតើឪឡឹកមួយថ្លៃប៉ុន្មានបុរសនោះក៏ឆ្លើយមិនចេញទើបអ្នកគ្រប់គ្រងបានហៅបុរសដែលត្រូវបានដំឡើងតំណែងមកហើយបញ្ជាគាត់ឲ្យទៅរកមើលឪឡឹកនៅឯផ្សារដូចគ្នាក្រោយពេលដែលត្រឡប់មកវិញបុរសដែលត្រូវបានដំឡើងតំណែងបានប្រាប់ទៅអ្នកគ្រប់គ្រងថានៅផ្សារមានតែតូបលក់ឪឡឹកមួយប៉ុណ្ណោះហើយអ្នកលក់គឺជាមនុស្សប្រុសដែលគាត់ដាក់លក់ឪឡឹកមួយផ្លែក្នុងតម្លៃ12ដុល្លារនិង10ដុល្លារសម្រាប់ការទិញពី10ផ្លែឡើងទៅបុរសដែលលក់ឪឡឹកមានឪឡឹកក្នុងតូប340ផ្លែនឹងបានដាក់បង្ហាញចំនួន48ផ្លែផ្លែឪឡឹកនីមួយនីមួយមានទម្ងន់ 1.5 គីឡូក្រាមនឹងទើបតែដឹកមកដល់ក្នុងរយៈពេល2ថ្ងៃមុននឹងនៅតែរក្សាបាននូវភាពស្រស់ជាមួយនឹងគុណភាពផងដែរអ្នកគ្រប់គ្រងបានបង្ហាញឲ្យបុរសដែរមិនត្រូវបានដំឡើងតំណែងហើយអ្នកគ្រប់គ្រងបានប្រាប់ទៅបុរសនោះថាឲ្យធ្វើការរៀនសូត្រពីមិត្តភ័ក្តិរបស់ខ្លួននឹងមិនគួរណាមានការច្រណែនជាមួយនឹងលទ្ធផលដែលមិត្តរបស់ខ្លួនទទួលបានឡើយដោយដែលអ្នកបានទទួលពីរឿងនេះគឺមនុស្សជោគជ័យតែងតែជាមនុស្សដែលធ្វើការអ្វីមួយដោយយកចិត្តទុកដាក់ដោយពួកគេតែងធ្វើអ្វីមួយជាមួយនឹងការគិតទៅមុខយ៉ាងវែងឆ្ងាយខណៈដែលមនុស្សធម្មតាតែងធ្វើមួយគិតមួយធ្វើមួយគិតមួយ